នៅចុងផ្លូវមួយឆ្ងាយពីកណ្ដាលទីក្រុង មានអគារជួលបែបសាមញ្ញមួយ អ្នកជួលភាគច្រើនគឺនិស្សិតឬកម្មករដែលទើបចូលធ្វើការប៉ុន្តែមានបន្ទប់មួយមិនសូវមាននរណាចង់ជួលទេ នោះគឺបន្ទប់លេខ13គេនិយាយថាមានមនុស្សម្នាក់បានស្លាប់នៅទីនោះ គេមិនដឹងថាស្លាប់ដោយសារអីនោះទេ ខ្លះថាជាឃាតកម្មខ្លះថាជាការសម្លាប់ខ្លួន តែម្ចាស់ផ្ទះមិនដែលនិយាយបែបនោះឡើយគាត់តែងតែនិយាយថានោះគ្រាន់តែរឿងចចាមអារាមប៉ុណ្ណោះនៅល្ងាចមួយមានក្មេងស្រីម្នាក់បានមកជួលបន្ទប់នេះដោយសារបន្ទប់ពេញអស់ដូចនេះនាងសុធាត្រូវបានបង្ខំចិត្តស្នាក់នៅបន្ទប់នោះ បន្ទាប់ពីគ្មានបន្ទប់ទំនេរទៀត នៅយប់ដំបូងអ្វីអ្វីស្ងប់ស្ងាត់ល្អណាស់នាងមានអារម្មណ៍ស្រស់ស្រាយនិងមានក្តីសុខណាស់តែនៅយប់បន្ទាប់ប្រហែលម៉ោង12កណ្ដាលយប់មានសំឡេងដាវមកគាស់ទ្វាររបស់នាង នាងភ្ញាក់ដឹងខ្លួនហើយងើបស្ដាប់សំឡេងនោះ ពេលនាងចេញទៅអើតមើលតាមចន្លោះទ្វារនាងមិនឃើញនរណាម្នាក់ឡើយនាងបានមើលក្នុងកាមេរ៉ាឃើញមាននរណាម្នាក់ដើរនៅជាន់ទី2តែនាងដឹងថាផ្ទះនេះគ្មានជាន់ទី2ទេ សុធាចាប់ដើមគិតហើយឆ្ងល់ភ្លាមនោះ នាងក៏ឃើញស្នាមមេដៃប្រឡាក់ឈាមជាប់នឹងជញ្ជាំងថ្មីថ្មី នៅលើជញ្ជាំងចិត្តទ្វារមានស្នាមឈាមហាក់ដូចជាមាននរណាម្នាក់ប៉ះទៅជញ្ជាំងយប់ទី2សុធាបានឮសំឡេងស្ត្រីស្រែកចេញពីបន្ទប់ទឹក ពេលគាត់រត់ចេញទៅមើលមិនមាននរណាទេ តែមានភ្នែកធំពីរនៅក្នុងកញ្ចក់សម្លឹងមើលនាងលេចឡើងរយៈពេលប៉ុន្មានវិនាទី ភ្នែកនោះសម្លក់មើលនាងហាក់ដូចជានាងជាមនុស្សដែលមករំខានគេ ថ្ងៃបន្ទាប់សុធាបានទៅសួរម្ចាស់ផ្ទះនៅជាន់ក្រោមគាត់សើចហើយនិយាយថា បើឮសំឡេងអីនៅម៉ោង12យប់កុំឆ្លើយយ៉ាសោះវាមិនមែនជាមនុស្សទេយប់ទី3ការព្រួយចិត្តកើនឡើង សុធាដេកលើគ្រែដៃកាន់ទូរស័ព្ទនាងដេកមិនលក់នាងឮសំឡេងកាន់ទ្វារម្ដងទៀតហើយសំឡេងស្ត្រីនិយាយពីក្រៅទ្វារ សុធាសុធាបើកទ្វារឲ្យខ្ញុំចូលផង ខ្ញុំភ្លេចអ្វីមួយរបស់ខ្ញុំមុននឹងស្លាប់សំឡេងកោះទ្វារខ្លាំងឡើងហើយនឹងភ្លើងភ្លឹបផ្លែតសុធាបើកទ្វារបន្តិចមើលឃើញស្ត្រីពាក់អាវសខ្នងកោងសក់វែងគ្រប់មុខនាងញញឹមហើយនិយាយថាអរគុណដែលមិនភ្លេចខ្ញុំខ្ញុំសង្ឃឹមថាអ្នកនឹងនៅទីនេះជាមួយខ្ញុំជារៀងរហូត ថ្ងៃបន្ទាប់ម្ចាស់ផ្ទះមិនឃើញនាងនៅបន្ទប់លេខ13ទៀតឡើយគេនិយាយថាសុធាមិនដែលចេញពីបន្ទប់នោះសោះប៉ុន្តែគ្មាននរណាឃើញគាត់ទៀតឡើយបន្ទាប់មកអ្នកជួលថ្មីមកជួលបន្ទប់លេខ13ហើយរាត្រីដំបូងគាត់ឮសំឡេងស្ត្រីស្រែកពីបន្ទប់ទឹកដូចគ្នាសុធាសុធា